នាំមកជូនដល់ឈឺរយសាច់ดុំប្រើនីអូទីកាបមអរគុណប្រិយមិត្តអ្នកទស្សនាសេចក្ដីទីមេត្រីបាទយើងទៅកន្លងអន្តរជាតិវិញបាទឃើញថាលទ្ធផលមានការប្រែប្រួលខ្លាំងណាស់នៅក្នុងក្របខ័ណ្ឌព្រីមលីកបាទការពីយប់មិញនេះបាទគឺក្រុមម្ចាស់ផ្ទះបាទឆែលស៊ីបានតែមួយពិន្ទុទេបន្ទាប់ពីស្មើនឹងស្ពឺពីទូល៉ុម2 ដាឡៃគូអាចចាប់អារម្មណ៍ដែលទស្សនិកជនគាំទ្រច្រើនដោយជា Manchester United ចាញ់២ប្រកួតជាប់ៗគ្នាហើយការប្រកួតលើកទី2នេះបាទគឺចាញ់ Barford រហូតដល់ទៅ4ទល់0ក្នុងរយៈពេលបាទគឺតែ39នាទីទេរបូតគ្រាប់បាល់រហូតដល់ទៅបាទគឺ4គ្រាប់បាទគឺជាស្ថិតិដកអាក្រក់បំផុតចាប់តាំងពីឆ្នាំ1800បាទគឺ63ម៉ោងបាទគឺជារឿងមួយមិនគួរជឿ ប៉ុន្តែក្រុមដែលល្អគឺ Manchester City ហ្នឹងគឺទទួលបាន3ពិន្ទុទៀតគឺនៅក្នុងការប្រកួតគឺសប្តាហ៍នេះក្នុងនាមជើងឯចាស់ពីប្រកួត6ពិន្ទុ Arsenal ក៏ in form ដែរបន្តទៅទិញកីឡាករបានល្អគឺលោកបានយកឈ្នះគឺទៅលើគឺគូប្រជែងនៅក្នុងលទ្ធផល4ទល់2គឺសិតតែជាក្រុមមួយគឺគូអាចចាប់អារម្មណ៍ផងដែរហើយនៅក្នុងក្របខ័ណ្ឌគឺ La Liga យប់មិញនេះបាឃើញថារៀមម៉ាឌ្រីតបាគឺខំ behind to win តាមពីក្រោយហើយយកឈ្នះអាំម៉ូរីយ៉ាដោយប្រភេទប្រផាយបា2-1ខណៈពេលបាសាក៏បាគឺពិបាកនឹងរកពិន្ទុដែរបាគឺឃើញថាក្នុងលទ្ធផល0-0ជាលទ្ធផលมันអាចរកក្របបាល់បានជាលើកដំបូងបាគឺក្នុងរយៈពេល8រដូវកាលចុងក្រោយមានន័យថាចាប់ផ្ដើមគាត់តែងតែរកក្របបាល់បានហើយបន្តែបាសេឡូណាបាគឺក្រុមចំណាយទឹកប្រាក់ច្រើនជាងគេបាក៏មិនទាន់បានដែរ ឥឡូវយើងមើលរឿងរ៉ាវគឺនៅក្នុងក្រុម AC បាសេឡូណាបន្តិចទៅគឺឃើញថាសម្រាប់គឺចុងបញ្ចប់គឺក្រុម AC បាសេឡូណាបានចុះឈ្មោះកីឡាករចំនួនថ្មីចំនួន4នាក់នៅក្នុងចំណោមកីឡាករ5នាក់នៅក្នុងនោះមានកីឡាករប៉ូឡូនរ៉ូបឺតឡាវិនដូស្គីកីឡាករហ្វ្រែងខេនស៊ីសកីឡាករអង់ត្រេគ្រីស្ទៀនសិនកីឡាករហាហ្វីញាខណៈពេជូលីខុនដេមិនទាន់បានចុះឈ្មោះលេងដល់ហើយទេ ស្របពេលដែលបាសេឡូណាបានបង្ហាបានគឺបង្ហាញទំហំទឹកប្រាក់25%ដែលលក់សិតទៅទូរទស្សន៍ឲ្យប្រធានឡាលីกาបានជ្រាបប៉ុន្តែក្លឹបសង្ឃឹមថាខុនដេនឹងអាចចោះឈ្មោះតន់នៅមុនថ្ងៃទី1ខែកញ្ញាមុនទីផ្សារដោះដូរកីឡាករបတ်ណឡ ாய் ហើយការប្រកួតចាប់ផ្ដើមរដូវកាថ្មីបាទរ៉ូបឺតឡាវ៉ាដូស្គីនេះចូលលេងដែរប៉ុន្តែគឺគាត់មានឱកាសនៅវគ្គទី1ដែរដូចជាមិនបានល្អទេ ហើយបានតែមួយពិន្ទុទេក្នុងការព្យាយាមហើយគាត់ចំណាយទឹកប្រាក់ច្រើនណាស់ឆ្នាំនេះរហូតដល់ទៅ100បាទគឺ50លៀនបាទគឺផោនទៅហើយច្រើនមែនតើបានទិញកីឡាករ5នាក់ឥឡូវបានចុះឈ្មោះ4ហើយនៅគុនទេចុងក្រោយគេនឹងរៀបចំបាទជាបន្តទៀតការចុះឈ្មោះនេះបាទគឺខាងឡាលីกาលោកមើលបាទគឺច្បាប់មួយគេហៅថា Financial Fair Play ចំណោចចំណាយតើវាទល់រយៈភាពទេវាអាច បាទគឺបានល er> ុយមកពីណាបាទគឺអឲ្យវាស្របតាមច្បាប់បាទគឺកលារបស់សហព័ន្ធបាល់ទាត់បាទគឺទ្វីបអរ៉ុបតែម្ដងហើយពេលនេះគេចាប់បានតែមួយបន្ទុករៀលマ дриட் បាទគឺបាន3បន្ទុកតែម្ដងអរគុណយើងឆ្លងទៅព័ត៌មានមួយទៀតបាទតកតងនឹងបৈកជនដែលត្រូវឈ្នះពានរង្វាន់បាល់លុនដោបាល់មៀសបាទគឺរបស់ពិភពលោកបាទគឺក្នុងអអបৈកជននេះបាទឃើញថារដូវកាលមុនបាទគឺមេស៊ី បាទគឺពេលនេះมันមានឈ្មោះជម្រុះ30នាក់ចុងក្រោយទេខណៈពេលអ្នកសារព័ត៌មានមកពីប្រទេសបារាំងបានបញ្យលថាមេស៊ីมันបានលេងល្អកាលពីរដូវមុនមេស៊ីសុទ្ធបានតែ11គ្រាប់ឲ្យក្លឹបបារីសហើយខកខានមិនជាប់ឈ្មោះបេក្ខជន30នាក់បាទជាលើកដំបូងចាប់តាំងពីឆ្នាំ2005មក Ronaldo ដែលសុតបាន18គ្រាប់នៅ প্রিম លីករួមធ្វើបានហេត្រិកចំនួន2ដងសរុបសុតបាន32គ្រាប់គ្រប់កម្មវិធីក្នុងការបង្ហាញខ្លួន49ប្រកួតនោះក៏មានឈ្មោះនៅក្នុងចំណោម30អ្នកចំក្រោយដែរបន្តែគួរអសកម្ម Messi ដែលឈ្នះពាននេះ7ដងគឺអត់បានទេបាទគឺសោកស្ដាយមែនតើបាទគឺសម្រាប់បាទគឺកីឡាកររូបនេះបាទគឺគាត់ក៏ឈ្នះឆ្នាំមុនដែរហើយការប្រកាសជូនបាទគឺរៀបចំឡើងនៅខែវិច្ឆិកាខាងមុខផងដែរ មួយទៀតតែតរតដល់កីឡាករល្បីបាទគឺប្រចាំឆ្នាំបាទដូចជាកីឡាករខាវិនដេប្រូណីបាទគឺពីប្រូនីបាទកីឡាករបៃសិចកីឡាករខារមប៊ិនសេម៉ាបាទគឺទីโบកូតัวជាប់ឆ្នោតជាបৈកជនយូហ្វាហ្វ្លេយយឧបទយាប្រចាំឆ្នាំចុងក្រោយគេខណៈពេលអ្នកចាំទីកូតัวនិងប៊ិនសេម៉ាឈ្នះឆេមពียนលីកឆ្នាំ2022ខ្សែបំរើខាវិនដេប្រូណីបាទគឺឈ្នះបាទគឺជើងឯកបាទគឺព្រីមលីកជាមួយនឹង Manchester <muching> City កីឡាករទាំង3ជ្រើសរេចពីកីឡាករខ្លាំង15នាក់ចុងក្រោយហើយគ្រូល្អនៅស ਾਲ ប៉ែកជន3នាក់ទៀតបាទគឺមានលោកកាឡូអាសេឡូទីដឹកនាំក្រុមរីមមេត្រីតឈ្នះជើងឯឡាលីกาនិងឆេមពียนលីកលោកប៉េបកូឌីអេឡាដឹកនាំក្រុមមេនឆេស្ទើស៊ីធីឈ្នះជើងឯបាទគឺដូចជាបាទព្រីមលីកនិងលោកយ៉ូជិនខាប់បាទគឺឈ្នះជើងឯ FA Cup ការបាយ Cup អ្នកដែលទទួលបានពានរង្វាន់ UEFA Player of the Year នឹងត្រូវប្រកាសនៅថ្ងៃទី25ខែសីហាខាងមុខនេះហើយ trong មានន័យថាគ្រូនៅស ਾਲ 3នាក់កីឡាករនៅស ਾਲ 3នាក់បាទគឺមាន2នាក់មកពីក្រុមរៀមមេតរិចហើយ1នាក់មកពីក្រុម Manchester City ហើយគ្រូគឺនៅស ਾਲ បាទគឺ2នាក់នៅក្នុង প্রিম លីកហើយ1នាក់នៅក្នុងប្រទេសអេស្ប៉ាញអញ្ចឹងការប្រកាសកីឡាករល្អរបស់គឺរបស់សហព័ន្ធបាល់ទាត់ពីអឺរ៉ុបបាទគឺនឹងប្រកាសនៅថ្ងៃទី25ខែកញ្ញានេះហើយការប្រកាសបាទកីឡាករល្អជាងគេនៅលើផ្នែកໃດបាទគឺនឹងប្រកាសបាទគឺនៅខែវិច្ឆិកាខាងមុខផងដែរ បាទអរគុណណាបាទសូមអរគុណច្រើនបាទបាទសូមអរគុណបាទពីគណៈកម្មាធិការរបស់យើងនៅក្នុងវគ្គនេះសូមអរគុណទៅដល់លីអូទីកាបាំឈឺចុករួយគ្រឹកខ្លោសសូមប្រានលីអូទីកាបាំអរគុណជាបន្តទៀតទៅដល់ខាណាសូនខាណាសូនអស់កង្វល់បញ្ហាស្បែកនៅវគ្គក្រោយទូតអ្នកសិកជុននឹងបានតាមដាននៅព័ត៌មានសិល្បៈកម្សាន្តនៅពេលនេះគណៈកម្មាធិការរបស់យើងសូមទៅសម្រាប់បន្តិចសិន